រាជធានីភ្នំពេញបង្គួយហោះឬបង្គួយស្លាបជារងកសាន្តដែលមានស្បែកពិសេសនៅឆ្អឹងជំនីអាចត្រដាងឬត្រដាងដើម្បីទប់សម្រាប់ខ្លួននៅពេលវាហក់ពីទីតាំងដើមឈើមួយទៅទីតាំងមួយទៀតជាទូទៅបង្គួយហោះញីឬឈ្មោលអាចបែងចែកបាននៅពេលពេញវ័យតាមរយៈការអង្កេតបូកកបង្គួយឈ្មោលមានបូកកវែងជាងញីពោះខ្លួន បង្គួយឈ្មោលមានពណ៌ច្បាស់ជាងញីនិងប្រវែងខ្លួនភាគច្រើនបង្គួយឈ្មោលមានប្រវែងវែងជាងបង្គួយញីបង្គួយហោះស៊ីសត្វល្អិតជាអាហារជាពិសេសស្រមោចខ្មៅចង្រិតនិងកណ្ដៀរជាអាហារជាដើមបើយោងតាមរបាយការណ៍ជាតិស្ដីពីស្ថានភាពជីវៈចម្រុះនៅក្នុងប្រទេសកម្ពុជាឆ្នាំ2016រងសត្វនៅក្នុងកម្ពុជា មានមួយរយចិត្តសបីប្រភេទហើយបច្ចុប្បន្នចំនួននេះបានកើនឡើងរហូតដល់មួយរយប៉ាត់ប្រភេទក្នុងចំណោមរងកសាន់ទាំងមួយរយប៉ាត់ប្រភេទនេះក៏មានបង្គួយហោះចំនួនបីប្រភេទផងដែរគឺទីមួយដ្រាកូអិនឌូជីនីស៊ីសមីតណៃនធីនធ្វេនធីអេតទីពីរដ្រាកូម៉ាឈូលេតស៍គ្រេអេធីនហ្វរធីហ្វាយនិងទីបីដ្រាកូស Tenny O. Potterus Gunter 1861 ទីមួយ Draco Indochinese Smith 1928 គឺជាប្រភេទបង្គួយហោះដែលមានទីជម្រកនៅព្រៃស្រោងនិងព្រៃពាក់កណ្ដាលស្រោងបង្គួយនេះមានខ្នងពោះថ្នោតប្រផេះនិងមានស្នាមអុចៗស្បែកគល់កមានពោះខ្មៅហើយវាអាចហក់ទម្លាក់ខ្លួនពីទីតាំងខ្ពស់ទៅទីតាំងទាបទៀត ដោយប្រភេទតុកែហោះដែរបង្គួយនេះមានវត្តមាននៅក្នុងប្រទេសកម្ពុជានិងប្រទេសវៀតណាមតែប៉ុណ្ណោះនៅក្នុងប្រទេសកម្ពុជាបង្គួយនេះត្រូវបានកត់ត្រានៅដំបូងនៅឧទ្យានជាតិព្រះមុនីវង្សបូកគោក្នុងឆ្នាំ1៩២៨និងកត់ត្រាឡើងវិញនៅឧទ្យានជាតិវឿនសៃនិងដែនជម្រកសត្វព្រៃកែវសមាក្នុងឆ្នាំ2003ទីពីរត្រាកូម៉ាឈូលេតស៍គ្រេ 1845គឺជាប្រភេទបង្គួយដែលរស់នៅតាមតំបន់ព្រៃស្រោងព្រៃពាក់កណ្ដាលស្រោងនិងព្រៃរបាស់វាមានខ្នងពណ៌ប្រផេះមានស្បែកនិងចុងស្លាបពណ៌លឿងបច្ចុប្បន្នបង្គួយនេះនៅពុំទាន់បានសិក្សាច្បាស់លាស់នៅឡើយនោះទេអ្នកស្រាវជ្រាវជឿជាក់ថាអាចមានប្រភេទថ្មីមួយចំនួនក្រោយឈ្មោះ ដាកូម៉ាឈូលេតស៍នេះដែលអ្នកវិទ្យាសាស្ត្រកំពុងតែធ្វើការសិក្សាស្រាវជ្រាវដើម្បីបញ្ជាក់អត្តសញ្ញាណពិតប្រាកដរបាយបង្គួយនេះត្រូវបានរកឃើញនៅភូមិខាងត្បូងនៃប្រទេសចិនភូមិថៃឡាវប្រទេសកម្ពុជាប្រទេសវៀតណាមនិងប្រទេសម៉ាឡេស៊ីនៅក្នុងប្រទេសកម្ពុជាបង្គួយនេះត្រូវបានគេរកឃើញនៅតំបន់ជួរភ្នំក្រវាញភូមិខាងលិចនិងតាមកោះមួយចំនួនដូចជាកោះកាពី ក្នុងខេត្តកោះកុងនៅក្នុងឆ្នាំ2007ទី3ដ្រាកូថាណូអូផាតរ៉ាស់កុនធើ1861គឺជាប្រភេទបង្គួយហោះមួយទៀតដែលរស់នៅតាមតំបន់ព្រៃស្រោងនិងព្រៃពាក់កណ្ដាលស្រោងជាទូទៅវាមានខ្នងពណ៌បៃតងត្នោតមានស្បែកសនិងចុងស្លាបពណ៌ឈាមជ្រូក របាយនៃប្រភេទបង្គួយនេះត្រូវបានគេរកឃើញនៅភូមិខាងត្បូងនៃប្រទេសភូមាក្នុងប្រទេសថៃក៏ដូចជាប្រទេសកម្ពុជាភូមិខាងត្បូងនៃប្រទេសវៀតណាមនិងប្រទេសម៉ាឡេស៊ីផងដែរនៅក្នុងប្រទេសកម្ពុជាបង្គួយនេះត្រូវបានគេរកឃើញនៅតំបន់ជួរភ្នំក្រវាញក្នុងឆ្នាំ2007អរគុណចំពោះការតាមដានរបស់ប្រិយមិត្តអ្នកនៅអត្តបទសារព័ត៌មានមួយនេះខណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវិលជួបប្រិយមិត្តអ្នកនៅឱកាសក្រោយជាបន្តទៅទៀត